កម្ពុជាគ្មានគម្រោងប្តឹងសារព័ត៌មានអាមេរិកមួយដែលចុះផ្សាយថាមានមូលដ្ឋានតបចិននៅខេត្តព្រះសីហនុនគរបាលជាតិអះអាងថាកម្ពុជាខ្លាចជាកន្លែងកែច្នៃគ្រឿងញៀនរដ្ឋាភិបាលបញ្ជាឲ្យអាជ្ញាធរពាក់ព័ន្ធចាត់វិធានការផ្លូវច្បាប់ទៅលើតំណាងអ្នកតវ៉ាដីធ្លីនៅខេត្តត្បូងឃ្មុំរួមទាំងព័ត៌មានមួយចំនួនទៀតនិងជម្រាបជូនលោកអ្នកនាងទស្សនាជីវន្តបន្តបាទលំដាប់តទៅនេះខ្ញុំបាទញឹមសុខុនសូមជូនព័ត៌មានពុស្ដាគណៈដែលស្ថានភាពនយោបាយត្រូវបានគេមើលឃើញថាទំមានទំនោរទៅរកប្រទេសចិនកាន់តែខ្លាំងនោះសារព័ត៌មានសាររអាមេរិកមួយបានចុះផ្សាយថាកម្ពុជាបានចុះកិច្ចព្រមព្រៀងដ៏សម្ងាត់មួយបើកផ្លូវឲ្យមានមូលដ្ឋានតបចិននៅឯខេត្តព្រះសីហនុក៏ប៉ុន្តែការលើកឡើងនេះត្រូវបានច្រានចោលជាថ្មីទៀតពីនាយរដ្ឋមន្ត្រីសូមទស្សនាព័ត៌មានរបស់ខ្ញុំបាទដូចតទៅមន្ត្រីជាន់ខ្ពស់អះអាងថាកម្ពុជាមិនមានគម្រោងផ្តឹងកាសែតអាមេរិកដែលបានចុះផ្សាយថារដ្ឋាភិបាលបានចុះកិច្ចព្រមព្រៀងដើម្បីបើកផ្លូវឲ្យមានមូលដ្ឋានកងទ័ពចិននៅខេត្តព្រះសីហនុនៅឡើយទេដោយថាបញ្ហានេះកម្ពុជាធ្លាប់បានបំភ្លឺរួចហើយសារព័ត៌មានសាររដ្ឋអាមេរិក The Wall Street Journal បានចុះផ្សាយកាលពីថ្ងៃទី21កក្កដាថាកម្ពុជាចិនបានចុះហត្ថលេខាជាសម្ងាត់ជាមួយគ្នាអំឡុងត្រីមាសទី2នៃឆ្នាំ2019នេះដើម្បីផ្តល់សិទ្ធិឲ្យប្រទេសចិនប្រើប្រាស់មូលដ្ឋានជើងទឹកមួយកន្លែងនៅឈូងសមុទ្រកម្ពុជារយៈពេល30ឆ្នាំរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបបាញ់ឲ្យវារីដឹងថ្ងៃនេះថាកម្ពុជាគ្មានគម្រោងប្តឹងករណីនេះទេដោយចាត់ទុកថាការចាត់ប្រកាន់នេះជារឿងដដែលដដែលទោះបីជានាយរដ្ឋមន្ត្រីកម្ពុជាធ្លាប់បំភ្លឺទៅអនុប្រធានាធិបតីសហរដ្ឋអាមេរិកហើយក៏ដោយចំពោះខ្ញុំខ្ញុំគិតថារឿងនេះវាមិនដូចថ្ងៃទេវាលីបតោបតោមកតាំងពីយូរៀនណាហើយគឺគេមានអីបំណងយកទីជាលៀនណាដើម្បីរៀនកាត់ប្រមុខអត់ថាព្រួយអ្វីដែលបំណងដូចជាកម្មានអ្នកនំពាកក្រសួងការបរទេសកម្ពុជាលោកកេតសុផាន់បានមានប្រសាសន៍ថាគិតត្រឹមថ្ងៃអង្គារនេះកម្ពុជាមិនទាន់សម្រេចប្តឹងកាសែតអាមេរិកនេះនៅឡើយដែរដោយរងចាំក្រុមការងាររបស់ខ្លួនតាក់ទងទៅចាងវាងការផ្សាយជាមុនសិនក្រែងព័ត៌មានដែលបានចុះផ្សាយនោះជាព័ត៌មានคล้ายคล้ายសម័យនេះគឺសម័យព័ត៌មានវិទ្យាហើយសម័យព័ត៌មានយុគសម័យព័ត៌មានណាបាទអញ្ចឹងកាសែតគឺមួយក៏ព័ត៌មានមួយប្រភពព័ត៌មានមួយចំនួនហ្នឹងគឺមានព័ត៌មានគេហៅថា fake news ហ្នឹងច្រើនណាបាទអញ្ចឹងយើងនឹងបន្តស្រាយបំភ្លឺយើងបន្តនៅតែយើងនឹងបន្តស្រាយបំភ្លឺអ្វីជាការពិតបាទហើយគុំបាទគុំឲ្យមានរឿង fake news ហ្នឹងចឹងទៀតបាទកាលពីខែមករាដើមឆ្នាំនេះភ្នាក់ងារស៊ើបអង្កេតសម្ងាត់របស់សហរដ្ឋអាមេរិកក៏បានបង្ហាញការព្រួយបារម្ភនៅក្នុងរបាយការណ៍សន្តិសុខប្រចាំឆ្នាំរបស់ខ្លួនថាអាចនឹងមានវត្តមានយោធារបស់ចិននៅលើទឹកដីរបស់កម្ពុជាក៏ប៉ុន្តែពេលនោះនាយរដ្ឋមន្ត្រីកម្ពុជាបានផ្ញើលិខិតបកស្រាយច្រានចោលអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំកម្ពុជាលោកស្រីអេមីលីសេបឺកឲ្យវីដឹងតាមសារអេឡិចត្រូនិកអ៊ីមែលថាអាមេរិកកំពុងទៅតាមដានពីការពិតនៃរឿងនេះអ្នកនាំពាក្យរូបនេះបានបន្តថាវត្តមានយោធាបរទេសនៅលើទឹកដីកម្ពុជាថាជាការព្រួយបារម្ភរបស់សហរដ្ឋអាមេរិកព្រោះវាបានគំរាមកំហែងដល់សន្តិសុខក្នុងតំបន់អ្នកនាំពាក្យក្រសួងការបរទេសចិនបានលើកឡើងក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃម្សិលមិញថាក្នុងនាមជាអ្នកជិតខាងនិងជាមិត្តភ័ក្តិនឹងគ្នាជាយូរមកហើយនោះចិននិងកម្ពុជាធ្វើកិច្ចការសហប្រតិបត្តិការនានាជាមួយគ្នាជាច្រើនដោយតម្លាភាពអ្នកជំនាញគោលនយោបាយនិងជាសាស្ត្រាចារ្យផ្នែកការទូតនិងកិច្ចការពិភពលោកនៃមហាវិទ្យាល័យ Occidental នៅសហរដ្ឋអាមេរិកលោកអ៊ីសុផលបានមានប្រសាសន៍ថាអត្ថបទដែលបានចុះផ្សាយដោយសារព័ត៌មានអាមេរិកនោះហាក់មិនទាន់បង្ហាញនៅផ្ទាល់តាំងច្បាស់លាស់នៅឡើយទេក៏ប៉ុន្តែអ្នកជំនាញគោលនយោបាយអន្តរជាតិរូបនេះពន្យល់ថាប្រសិនបើប្រទេសមួយបណ្ដោយឲ្យមហាអំណាចមួយមានមូលដ្ឋានទ័ពលើទឹកដីរបស់ខ្លួនលោកថាប្រទេសនោះអាចក្លាយជាប្រទេសអាណានិគមរបស់គេឬក៏ក្លាយជាដែនដីសម្រាប់ពង្រឹងអំណាចឲ្យមហាអំណាចដែលបានដាក់មូលដ្ឋានទ័ពលើប្រទេសរបស់ខ្លួនទោះជាយ៉ាងណានាយរដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនកាលពីថ្ងៃច័ន្ទម្សិលមិញបានចាត់ទុកការចុះផ្សាយរបស់សារព័ត៌មានអាមេរិកនោះថាជាព័ត៌មានប្រឌិតមានចេតនាអាក្រក់បំផុតប្រឆាំងនឹងកម្ពុជាមេដឹកនាំកម្ពុជារូបនេះបានបញ្ជាក់ជាថ្មីទៀតថាគ្មានរឿងបែបនេះកើតឡើងនោះទេព្រោះមូលដ្ឋានយោធាបរទេសបានប្រឆាំងនឹងរដ្ឋធម្មនុញ្ញរបស់កម្ពុជា
បាទលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាគ្រឿងញៀននៅវិញបានឲ្យដឹងថានគរបាលជាតិបានបញ្ជាឲ្យមន្ត្រីក្រមអាវុធរបស់ខ្លួនពង្រឹងប្រសិទ្ធភាពនៃការទប់ស្កាត់បទល្មើសគ្រឿងញៀនដោយអះអាងថាពេលនេះមេខ្លោងគ្រឿងញៀនបានយកកម្ពុជាធ្វើជាកន្លែងកែច្នៃវិធានការនេះបានសាទរពីសង្គមស៊ីវិលក៏ប៉ុន្តែពួកគេបង្ហាញការព្រួយបារម្ភពីប្រសិទ្ធភាពនៃការចុះអនុវត្តច្បាប់លោកវ៉ាន់វិចារាយការណ៍បន្ថែមព័ត៌មាននេះអគ្គស្នងការនគរបាលជាតិកម្ពុជាលើកឡើងថាកម្ពុជាសប្តាហ៍ថ្ងៃលែងត្រឹមតែជាទីតាំងដែលគ្រឿងញៀនឆ្លងកាត់ទៀតហើយតែវាជាកន្លែងដែលឈ្មោះគ្រឿងញៀនជ្រើសយកដើម្បីនាំចូលវត្ថុធាតុដើមកែច្នៃជាគ្រឿងញៀនសម្យោគរួចចែកចាយក្នុងស្រុកនិងនាំចេញបន្តអគ្គស្នងការនគរបាលជាតិលោកណេតសាវឿនមានប្រសាសន៍ថាប្រទេសវៀតណាមចាប់បានគ្រឿងញៀនជាច្រើនករណីចូលពីកម្ពុជាទៅនេះជាមូលហេតុដែលវៀតណាមស្នើឲ្យមានវិធានការទប់ស្កាត់ការនាំគ្រឿងញៀនពីកម្ពុជាប៉ុន្តែភាគីកម្ពុជាក៏រកឃើញថាមានករណីនាំចូលគ្រឿងញៀនពីវៀតណាមដែរហេតុនេះទើបភាគីទាំងពីរចេញវិធានការរួមគ្នាទប់ស្កាត់ការចរាចរគ្រឿងញៀនឆ្លងកាត់តាមព្រំដែននៃប្រទេសទាំងពីរតែម្ដងបើតាមលោកណេតសាវឿនដដែលឲ្យដឹងថាមួយឆ្នាំចុងក្រោយនេះគ្រឿងញៀនបានវាយលុកសង្គមកម្ពុជាខ្លាំងក្លាដែលជាប្រការគួរឲ្យព្រួយបារម្ភពិសេសគឺការនាំចូលវត្ថុធាតុដើមមកកែច្នៃគ្រឿងញៀននៅក្នុងប្រទេសកម្ពុជាគឺសូមបើកយុទ្ធនាការបង្ក្រាបកន្លែងទីតាំងលួចផ្សំលួចផលិតនៅក្នុងប្រទេសកម្ពុជានេះតែបងប្អូនទាំងអស់គ្នាបងប្អូនយើងប្រកាសសូមប្រាប់ពាក្យមិនមែនផលិតទេណាកន្លែងកែច្នៃកន្លែងកែច្នៃវត្ថុធាតុដើមចូលពីរបស់កន្លែងនេះជាកន្លែងកែច្នៃកន្លែងបន្ថែមបរិមាណណាសំទោសមិនមែនផលិតទេបងប្រាប់ពាក្យផលិតប្រទេសយើងយើងជឿទៅលើតាកែឆ្នៃនេះតកតោងនឹងការរីករាលដាលនៃចំនួនគ្រឿងញៀននេះអគ្គលេខាធិការអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនលោកមាសវរិទ្ធមានប្រសាសន៍ថាការដើមឡើយកម្ពុជាជាប្រទេសដែលមានគ្រឿងញៀនឆ្លងកាត់ប៉ុណ្ណោះប៉ុន្តែផ្អែកតាមលទ្ធផលដែលសមត្ថកិច្ចបង្ក្រាបទីតាំងមួយចំនួនរកឃើញម្សៅថ្នាំញៀនរកឃើញម៉ាស៊ីនលាយថ្នាំឬឧបករណ៍ចាក់ពុម្ពថ្នាំញៀនទើបនាំឲ្យមានការសន្និដ្ឋានថាអក្រតជនអាចយកកម្ពុជាជាទីតាំងកែច្នៃគ្រឿងញៀនពាក់ព័ន្ធនឹងចំណុចនេះកម្ពុជាមិនមែនជាប្រទេសផលិតគ្រឿងញៀនទេរួមទាំងការដាំដុះដំណាំគ្រឿងញៀនធម្មជាតិនិងការផលិតគ្រឿងញៀនសំយោគប៉ុន្តែមហិច្ឆតារបស់ក្រុមអក្រតជនតែងតែប៉ុនប៉នទទួលស្គាល់ថាមានការកែច្នៃប៉ុន្តែពាក់ព័ន្ធការផលិតគឺយើងមិនទាន់រកឃើញសញ្ញាណាមួយថាផលិតចេញនៅក្នុងប្រទេសកម្ពុជាទេក្នុងប្រមាណឆ្នាំកន្លងមកនេះការផលិតមានន័យថាគេផ្សំធ្វើឲ្យចេញជាគ្រឿងញៀនកែច្នៃគឺបានសេចក្តីថាគេមានគ្រឿងញៀនហើយគេយកមកលាយផ្សំគ្នាបង្កើនបរិមាណបានសេចក្តីថាគេមានគ្រឿងញៀនមួយកឡូគេកែច្នៃវាយ៉ាងម៉េចគេយកមកដាក់ស្អីបន្ថែមហ្នឹងទៅទៅជាមួយកឡូកន្លះឬ2កឡូអញ្ចឹងតកតងនឹងបញ្ហានេះទីប្រឹក្សាអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនលោកជាងសុខាស្នើឲ្យអាជ្ញាធរពង្រឹងការអនុវត្តច្បាប់ឲ្យបានតឹងរឹងបំផុតដើម្បីកម្ចាត់គ្រឿងញៀនពិសេសបោះសម្អាតលើការកែច្នៃឬផលិតឲ្យខាងតែបានពីមុនមកខ្ញុំឃើញថាមានតែតំបន់ទីប្រជុំជនតែឥឡូវនេះសូម្បីតែចុងកាត់បន់យកកន្លែងណាក៏ឮសូរបញ្ហាគ្រឿងញៀននេះដែរហើយអាហ្នឹងមិនទាន់មានការកែច្នៃឬការផលិតដោយផ្ទាល់នៅក្នុងស្រុករបស់ខ្លួនផងហើយបើឈានដល់កន្លែងហ្នឹងទៀតវាជារឿងមួយដែលព្រួយបារម្ភខ្លាំងបំផុតជាសញ្ញាមួយសម្រាប់ធ្វើបង្កេតដែរហើយបើសិនជាឃើញប៉ុណ្ណេះហើយខ្ញុំគិតថាវិធានការក្នុងការទប់ស្កាត់វានឹងអាចមានភាពងាយស្រួលហើយរបាយការណ៍របស់អគ្គស្នងការនគរបាលជាតិឲ្យដឹងថាយុទ្ធនាការបង្ក្រាបគ្រឿងញៀនក្នុងរយៈពេល6ខែដើមឆ្នាំ2019នេះអាជ្ញាធរបង្ក្រាបបានបទល្មើសគ្រឿងញៀនចំនួន3676ករណីឃាត់ខ្លួនមនុស្សបានជាង7600នាក់និងចាប់បានគ្រឿងញៀនសរុបជាង312គីឡូក្រាមរបាយការណ៍របស់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀននៅឆ្នាំ2018ក៏បានបង្ហាញដែរថាសមត្ថកិច្ចកម្ពុជាបានបង្ក្រាបគ្រឿងញៀនបានជាង8000ករណីនិងចាប់គ្រឿងញៀនបានជាង536គីឡូក្រាមព្រមទាំងចាប់ខ្លួនអ្នកពាក់ព័ន្ធជាង16000នាក់ក្នុងករណីបង្ក្រាបគ្រឿងញៀនទាំងនោះក៏មានករណីកែច្នៃគ្រឿងញៀនយ៉ាងតិចណាស់3ករណីដែរ
គណៈកម្មការជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនដែលមានលោកសកខេងជាអ្នកដឹកនាំបានដាក់ចេញយុទ្ធសាស្ត្រចំនួន3ដើម្បីប្រឆាំងគ្រឿងញៀនយុទ្ធសាស្ត្រទាំងនោះរួមមានការលុបបំបាត់គ្រឿងញៀនឲ្យអស់តាមក្លឹបកំសាន្តរង្គសាលកាស៊ីណូការបង្ក្រាបទីតាំងលួចផ្សំកន្លែងកែច្នៃគ្រឿងញៀនការនាំចូលគ្រឿងញៀនពីគ្រប់ច្រកល្ហកពីខាងក្រៅនាំចូលក្នុងប្រទេសកម្ពុជាបាទលោកនាងជីទីមិត្តិពាក់ព័ន្ធទៅនឹងបញ្ហាចំនួនដីធ្លីនៅវិញឲ្យដឹងថាកាលពីម្សិលមិញនេះពលរដ្ឋប្រមាណជា100នាក់ឡើងមកតវ៉ាសមអន្តរាគមន៍ពីនាយរដ្ឋមន្ត្រីឲ្យជួយដោះស្រាយបញ្ហារបស់ពួកគេក្នុងនោះមានទាំងអ្នកតវ៉ាដីធ្លីនៅខេត្តត្បូងឃ្មុំផងដែរក៏ប៉ុន្តែពេលនេះក្រសួងដែនដីបានបញ្ជាអាជ្ញាធរពាក់ព័ន្ធចាត់វិធានការផ្លូវច្បាប់ទៅលើតំណាងអ្នកតវ៉ានៅខេត្តត្បូងឃ្មុំលោកគុតសុគន្ធរាយការណ៍បន្ថែមព័ត៌មាននេះក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានស្នើទៅសមត្ថកិច្ចឲ្យស្រាវជ្រាវរោគមីខ្លងដែលក្រសួងថាបានញុះញង់ឲ្យប្រជាពលរដ្ឋខេត្តត្បូងឃ្មុំមួយក្រុមឡើងមកតវ៉ាទាមទារដីព្រៃសហគមន៍កាលពីម្សិលមិញប្រជាពលរដ្ឋរាប់រយនាក់មកពីខេត្តចំនួន5ក្នុងនោះមានពលរដ្ឋខេត្តត្បូងឃ្មុំប្រហែល100នាក់ផងដែរបានឈរលើបដានិងដាក់ញត្តិនៅខុទ្ទកាល័យនាយករដ្ឋមន្ត្រីដើម្បីសូមអន្តរាគមន៍ពីលោកហ៊ុនសែនជួយដោះស្រាយបញ្ចប់វិវាទដីធ្លីជូនពួកគេក្នុងសេចក្តីប្រកាសព័ត៌មានមួយកាលពីម្សិលមិញក្រសួងរៀបចំដែនដីបានដឹងថាពលរដ្ឋ7នាក់នៅខេត្តត្បូងឃ្មុំដែលហាងថាជាតំណាងពលរដ្ឋ676គ្រួសារមកពីសហគមន៍ត្រពាំងព្រីងសហគមន៍កំប្រើសសហគមន៍ស្រែប្រាំងនិងសហគមន៍ផ្សេងផ្សេងទៀតស្ថិតក្នុងឃុំត្រពាំងព្រីងស្រុកតំបែដែលប្តឹងទាមទារដីព្រៃសហគមន៍ជិត4000ហិកតានោះគឺក្រសួងមិនទទួលការដោះស្រាយជូននោះឡើយក្រសួងបញ្ជាក់ថាតាមការពិនិត្យឯកសារនិងសេចក្តីរាយការណ៍ពីអាជ្ញាធរមូលដ្ឋានគឺរកឃើញថាដីតំបន់មួយចំនួនដែលពលរដ្ឋកំពុងតវ៉ាទាមទារនោះត្រូវបានពលរដ្ឋខ្លួនឯងព្រមព្រៀងលើកទៅឲ្យក្រុមហ៊ុនឯកជនមួយតាំងពីឆ្នាំ2011ម្លេះនិងតំបន់ផ្សេងទៀតត្រូវបានវាស់វែងចែកជូនពលរដ្ឋធ្វើជាកម្មសិទ្ធិអស់ហើយដោយពុំមានដីរួមភូមិសល់ទៀតឡើយតំណាងសហគមន៍ម្នាក់លោកសែមសាងបានបង្ហាញការខកចិត្តចំពោះវិធានការរបស់ក្រសួងរៀបចំដែនដីនេះដោយថាវាជារឿងអយុត្តិធម៌បំផុតដែលក្រសួងមិនស្រាវជ្រាវរកការពិននិងមិនដោះស្រាយដីធ្លីជូនពលរដ្ឋថែមទាំងព្រមានចាត់វិធានការផ្លូវច្បាប់ថែមទៀតតំណាងសហគមន៍រូបនេះហាងថាអ្នកភូមិមិនបានព្រមព្រៀងលើកដីឲ្យក្រុមហ៊ុនដោយការលើកឡើងរបស់ក្រសួងនោះទេដោយលោកបានចោទអាជ្ញាធរមូលដ្ឋានថាជាអ្នកខុបខិតគ្នាក្លែងឯកសារស្នាមមេដៃពលរដ្ឋលួចលក់ដីសហគមន៍ទៅឲ្យក្រុមហ៊ុនតំណាងសហគមន៍លោកសែមសាងបានបង្ហាញការព្រួយបារម្ភពីសុវត្ថិភាពក្រោយក្រសួងប្រកាសឲ្យសមត្ថកិច្ចចាត់វិធានការប៉ុន្តែលោកថានឹងមិនបោះបង់ការតវ៉ានោះទេដរាបណាមិនទទួលបានដំណោះស្រាយលោកបញ្ជាក់ថាការលើកមកតវ៉ារបស់ក្រុមពលរដ្ឋក៏ពុំមានការញុះញង់ពីក្រុមណាមួយនោះដែរអារឿងបារម្ភចេះគិតបារម្ភហ្នឹងបងប៉ុន្តែអង្គងនៃបាក់ដីបាក់ដែលណែឈប់មានន័យអីមកឈប់បាក់ដីអស់ហើយញ៉ឹងដោយសារតែគាត់បាក់ដីឯងបានគាត់មកមិនមែនចាំគេញុះញង់ឲ្យមកហើយមិនមែនចាំគេឲ្យលុយទេបងទោះគេហោបើសិននេះជួយដីលោកអាជ្ញាធរវិញតើអាជ្ញាធរអន់ចិត្តប៉ុណ្ណាដែរមីឃុំតាពីងព្រីងដែលទើបឡើងកាន់តំណែងថ្មីលោកហ៊ុនបូណាសូមមិនធ្វើអត្ថាធិប្បាយលើរឿងនេះទេដោយថាលោកមិនបានដឹងរឿងនេះទេដោយសារលោកទើបឡើងកាន់តំណែងថ្មីហើយលោកបានបង្វែរឲ្យទៅស៊ូមីឃុំចាស់វិញមីឃុំតាពីងព្រីងចាស់លោកមុំសបុនមានប្រសាសន៍ថាក្រុមអ្នកភូមិពិតជាបាននាំគ្នាលក់ដីឲ្យក្រុមហ៊ុននិងបានចូលកាន់កាប់ដីដោយខ្លួនឯងនៅតំបន់ខ្លះពិតមែនបរិបទអ្នកលក់ហ្មងតែដៃគាត់ផ្ដិតគ្រប់ផ្ទះយកលុយក្រុមហ៊ុនចិនអស់ហើយបាទដើមឆ្នាំ2010ក្រៅពីនោះគឺពលរដ្ឋហ្នឹងកាន់កាប់ខ្លួនឯងហ្មងគ្រូចាប់ពីប្រឡោះចំបក់ប្រាំងពីងចកហៅខ្លែងអីប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសុវណ្ណមានប្រសាសន៍ថាករណីក្រសួងប្រកាសឲ្យសមត្ថកិច្ចស្វែងរកនិងមានវិធានការចំពោះមីខ្លងដែលថាបានញុះញង់ឲ្យពលរដ្ឋតវ៉ាដីធ្លីនោះគឺជាការគំរាមកំហែងនិងបំផិតបំភ័យមិនឲ្យប្រជាពលរដ្ឋហ៊ានចេញមុខតវ៉ារឿងដីធ្លីនោះទេប្រធានសម្ព័ន្ធសហគមន៍កសិកររូបនេះបានស្នើទៅក្រសួងរៀបចំដែនដីឲ្យចុះសិក្សាស្រាវជ្រាវបញ្ហាចំនួនដីធ្លីរបស់ប្រជាពលរដ្ឋដល់ទីកន្លែងជាក់ស្ដែងដើម្បីរកការពិតនិងដើមចំនៃការលក់ដីសហគមន៍ទាំងនោះទៅឲ្យក្រុមហ៊ុននិងក្រុមឈ្មួញឲ្យបានច្បាស់លាស់ជាជាងចេញវិធានការភ្លាមៗបែបនេះក្រសួងដែនដីនឹងចោះជួបពិភាក្សាដោយផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋទាំងប្រមាណភូមិតែក្រសួងបរិស្ថាននឹងជាមុនសិនថាតើមានរឿងអ្វីនៅពីក្រោយគឺព្រោះថាដូចជាការលក់ដីភូមិការចែកឲ្យក្រុមហ៊ុននឹងវាមានពាក់ព័ន្ធនឹងអំពើពុករលួយដែរឬអត់ហើយវាមានការខ្លាញ់ចន្លោះឯកសារនិងការបោកប្រាស់ដោយបុគ្គលឬក្រុមណាមួយដែរឬអត់ពិសេសអាជ្ញាធរនឹងមានពាក់ព័ន្ធទៅលើបញ្ហាដីធ្លីដែលរបស់ជាពលរដ្ឋជាជាងគ្រាន់តែទើបតែទទួលបានសំណើហើយគ្រាន់តែពិនិត្យឯកសាររួមជាមួយនឹងការឆ្លើយបំភ្លឺរបស់អាជ្ញាធរមូលដ្ឋានហើយយើងអាចស្ដាប់ដីកង្វល់នឹងសំណើដោយផ្ទាល់ពីសំណាក់ប្រជាពលរ
រដ្ឋឬក៏កសិករដែលគាត់រងគ្រោះគូរំលឹកថាកាលពីថ្ងៃទី1ខែកក្កដាក្រសួងរៀបចំដែនដីក៏បានចេញសេចក្តីប្រកាសព័ត៌មានមួយដោយស្នើទៅអាជ្ញាធរពាក់ព័ន្ធចាត់វិធានការផ្លូវច្បាប់លើប្រជាពលរដ្ឋកោះកុងមួយក្រុមដែលកំពុងមានចំនួនដីធ្លីជាមួយក្រុមហ៊ុនហេងហ៊ុយនៅស្រុកស្រែអំបិលខេត្តកោះកុងដោយថាពលរដ្ឋទាំងនោះពុំជាប់ពាក់ព័ន្ធជាមួយវិវាទដីធ្លីនោះទេបាទលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងរឿងដាច់ដោយឡែកមួយទៀតដែលដឹងថាការឆ្លងជំងឺប៉េះជ្រូកអាហ្វ្រិកមកកាន់កម្ពុជារយៈពេលកន្លងខែមុននេះបានបង្កផលប៉ះពាល់ដល់អាជីវកម្មអ្នកលក់សាច់ជ្រូកពួកគេអំពាវនាវឲ្យអាជ្ញាធរទប់ស្កាត់ជំងឺនេះឲ្យមានប្រសិទ្ធភាពដើម្បីផ្ដល់ជំនឿដល់ប្រជាពលរដ្ឋឲ្យពួកគេបរិភោគសាច់ជ្រូកឡើងវិញលោកណាតសុភីរាយការណ៍បន្ថែមព័ត៌មាននេះអាជីវករលក់សាច់ជ្រូកនៅក្នុងរាជធានីភ្នំពេញមួយចំនួនត្អូញត្អែថាលក់មិនសូវដាច់នោះទេក្រោយពីមានការផ្ទុះជំងឺប៉េះជ្រូកអាហ្វ្រិកដែលឆ្លងពីប្រទេសវៀតណាមចូលទឹកដីកម្ពុជាអាជីវករនៅផ្សារទូកោកអ្នកស្រីភឿនស្រអែមបានរៀបរាប់ប្រាប់អ្នកសារព័ត៌មានថាគាត់លក់សាច់ជ្រូកមិនសូវដាច់នោះទេដោយសារតែប្រជាពលរដ្ឋមួយចំនួនឃើញព័ត៌មានផ្សព្វផ្សាយតាមទូរទស្សន៍វិទ្យុនិងបណ្ដាញសង្គមមានរូបភាពជ្រូកកើតជំងឺប៉េះជ្រូកបណ្ដាលឲ្យងាប់តាមម្ដុំមកទិញអស់តែ60,000ជ្រូកលក់មិនទាំងអស់ហ្នឹងបាន2គីឡូ3គីឡូដែរតែពេលគេនេះនឹងកាលមុនលក់បានរៀងក្រែលតែមុនបានប៉ុន្មានហ្នឹងមួយថ្ងៃបាន3 4 10គីឡូដែរទាំងឆ្អឹងទាំងអីចឹងទៅឆ្អឹងជនីឆ្អឹងកាប់អីអាជីវករមួយចំនួនទៀតបានរៀបរាប់ប្រហាក់ប្រហែលគ្នាថាក្រោយពីការជំងឺប៉េះជ្រូកអាហ្វ្រិកនេះធ្វើឲ្យសេដ្ឋកិច្ចគ្រួសារធ្លាក់ចុះមួយកម្រិតដោយសារលក់មិនសូវដាច់អាជីវករម្នាក់ទៀតនៅម្ដុំផ្សារដើមកោអ្នកស្រីឈិតគុន្ធាបានរៀបរាប់ថាចាប់ពីកម្ពុជាមានជំងឺប៉េះជ្រូកនេះធ្វើឲ្យគាត់ពិបាកលក់ដូរហើយនាំឲ្យអតិថិជនងាកទៅទិញត្រីនិងសាច់គោទៅវិញខណៈសាច់ជ្រូកដែលពួកគេធ្លាប់ទិញត្រូវបានមើលរំលងអាជីវកររូបនោះត្អូញត្អែថាក្រោយពីមានជំងឺប៉េះជ្រូកអាហ្វ្រិកចូលមកដល់កម្ពុជាបែបនេះធ្វើឲ្យសេដ្ឋកិច្ចគ្រួសារពួកគេធ្លាក់ចុះមួយកម្រិតប៉ះពាល់ច្រើនណាស់មិនថាប៉ះពាល់អីគេប៉ះពាល់អត់មានទាំងលើកន្លែងមកឲ្យគេអត់មានទាំងលើឲ្យកូនញ៉ាំបាយចាំប៉ះពាល់ច្រើនអត់ទាំងដើមឲ្យគេទៀតណាបើយើងយកមកលក់ដាច់យើងមិនត្រូវຕົកចោលខ្លះទេຕົកអីចឹងទៅប្រជាពលរដ្ឋរស់នៅម្ដុំផ្សារទូកោកអ្នកនាងសេងភក្ត្រាបានដើរចេញពីកន្លែងទិញផ្លែត្រឡាចនិងប្រហិតត្រីយកទៅស្លបានរៀបរាប់ថាក្រោយពីឃើញព័ត៌មានផ្សព្វផ្សាយថាជំងឺប៉េះជ្រូកអាហ្វ្រិកឆ្លងចូលទឹកដីកម្ពុជាកាលពីពេលថ្មីៗនេះគាត់សម្រេចចិត្តឈប់ញ៉ាំសាច់ជ្រូកមួយរយៈដោយសារខ្លាចប៉ះពាល់ដល់សុខភាពខ្ញុំទិញផ្លែប៉ុន្តែខ្ញុំស្លមួយប្រហិតស្ងោរមួយប្រហិតត្រីៀបជាលក្ខណៈត្រីសាច់ផ្សេងខុសពីសាច់ជ្រូកនឹងយើងតាមនិយាយថាយើងអត់អាចត្រួតពិនិត្យដោយភ្នែកយើងថាជ្រូកនឹងមានជំងឺឬអត់អញ្ចឹងយើងអត់ទុកចិត្តទេអ្វីដែលគួរឲ្យកត់សម្គាល់អ្នកនាងសេងភក្ត្រាបានបញ្ជាក់ថាក្រោយពីមានជំងឺប៉េះជ្រូកនេះធ្វើឲ្យត្រីឡើងថ្លៃចន្លោះពី3,000ទៅ5,000រៀលថែមទៀតក្នុង1គីឡូក្រាមខណៈសាច់គោនៅរក្សាបាននៅតម្លៃដដែលបច្ចុប្បន្ននេះក្រសួងកសិកម្មបានប្រកាសថាខេត្តចំនួន5ហើយបានឆ្លងជំងឺប៉េះជ្រូកអាហ្វ្រិកនេះរួមមានខេត្តរតនគិរីត្បូងឃ្មុំស្វាយរៀងតាកែវនិងខេត្តកណ្ដាល VOD មិនអាចសុំការថាតិបាយពីអ្នកនាំពាក្យក្រសួងកសិកម្មលោកស្រីវុធីបានទេប្រធានសមាគមចិញ្ចឹមសត្វកម្ពុជាលោកស្រុនពៅមានប្រសាសន៍ថាដើម្បីទប់ស្កាត់កុំឲ្យមានចរាចរសាច់ជ្រូកដែលមានជំងឺប៉េះជ្រូកនៅលើទីផ្សារអាជ្ញាធរពាក់ព័ន្ធជាពិសេសប្រជាពលរដ្ឋត្រូវពិនិត្យឲ្យបានម៉ត់ចត់មុននឹងទិញយកទៅបរិភោគចាំងសមាគមក៏ដូចជាស្ថាប័នប្រជាជនគឺត្រូវអនុវត្តដូចគ្នាទីមួយនោះគឺអ្នកហូមនឹងចូលទៅផ្សារនោះគឺគួរតែយើងជឿរើសណាជឿរើសក្រុមហ៊ុនណាជួយដែលមានក្រុមហ៊ុនចាំត្រូវទីធ្វើជីវវត្តភាពត្រឹមត្រូវទីមួយទីទីទៀតគឺយើងពិនិត្យថាបាទទី3គឺយើងគួរតែមើលស្បែកដែរបើសិនជាស្បែកនឹងរលោងល្អទេហើយមានអូស្ត្រាទេអានោះគឺមិនបាច់បារម្ភទេបាទសូមមិនបាច់បារម្ភឲ្យបងប្អូនយើងពេញហុកចុះក្រសួងកសិកម្មតែងតែណែនាំទៅអាជ្ញាធរខេត្តទាំងនោះឲ្យចាត់វិធានការទប់ស្កាត់ជាបន្ទាន់និងហាមមិនឲ្យមានចរាចរជ្រូកនិងផលិតផលមានដើមកំណើតពីសត្វជ្រូក
ពីកន្លែងផ្ទុះជំងឺទៅកាន់តំបន់ផ្សេងទៀតជាដើមកាលពីថ្ងៃទី11ខែកក្កដាក្រសួងអះអាងថាមានជ្រូកដែលឆ្លងជំងឺប៉េះជ្រូកនេះងាប់និងត្រូវបានសម្លាប់មានជាង 2,000 ក្បាលហើយដែលក្នុងនោះ 7,800 ក្បាលត្រូវបានរដ្ឋាភិបាលយកទៅបំផ្លាញចោលដែលតម្លៃខាតបង់ខ្ទង់ 500,000 ដុល្លារអាមេរិកបាទលោកនាងជាទីមេត្រីព័ត៌មានជាតិចុងក្រោយនៅពេលនេះឲ្យដឹងថាអតីតមេដឹកនាំជាន់ខ្ពស់នៃរបបខ្មែរក្រហមលោកនួនជាដែលចូលសម្រាកនៅមន្ទីរពេទ្យកាលពីខែមុននោះនៅមិនទាន់អាចត្រឡប់ទៅមន្ទីរឃុំឃាំងនៃសាលាក្តីខ្មែរក្រហមវិញនៅឡើយទេនេះបើតាមអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមលោកណេតភត្រាលោកណេតភត្រាបានឲ្យវារីដឹងនៅថ្ងៃនេះថាអតីតប្រធានរដ្ឋសភារបបខ្មែរក្រហមលោកនួនជាដែលបានចូលសម្រាកនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតកាលពីថ្ងៃទី2កក្កដារហូតមកដល់ពេលនេះលោកនៅមិនទាន់អាចចេញពីមន្ទីរពេទ្យវិញបាននៅឡើយទេខណៈលោកមិនអាចបញ្ជាក់ពីស្ថានភាពជំងឺរបស់លោកនួនជាបានដោយអះអាងថានេះជារឿងឯកជនគិតរហូតមកដល់ថ្ងៃនេះមានរយៈពេល20ថ្ងៃហើយដែលលោកនួនជាត្រូវបានក្រុមគ្រូពេទ្យនៃសាលាក្តីខ្មែរក្រហមអវតកបញ្ជូនមកព្យាបាលជំងឺយោងតាមការចុះផ្សាយរបស់សារព័ត៌មាននៅក្នុងស្រុកលោកនួនជាមានដំបៅជាំខ្មៅនៅលើម្រាមជើងទាំងសងខាងដែលបណ្ដាលឲ្យវ័យចំណាស់របស់គាត់មានបញ្ហាប្រព័ន្ធឈាមរត់លោកនួនជាបច្ចុប្បន្នអាយុ93ឆ្នាំកាលពីចុងឆ្នាំមុនត្រូវបានសាលាក្តីខ្មែរក្រហមផ្ដន្ទាទោសលោកជាមួយនឹងលោកខៀវសំផនដាក់ពន្ធនាគារអស់មួយជីវិតក្នុងសំណុំរឿង002វគ្គ2ពីការទទួលខុសត្រូវរបស់អ្នកទាំងពីរអ្នកនោះទៅលើអំពើប្រឡាយពូជសាសន៍និងការរំលោភបំពានសិទ្ធិមនុស្សផ្សេងៗក្នុងពេលដែលខ្មែរក្រហមគ្រប់គ្រងអំណាចបាទលោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកអ្នកនាងនឹងបានទស្សនាបទយកាមួយនៃយើងពីរកសិករស្នើម្ចាស់បំណុលពន្យាពេលបង់ការប្រាក់ដោយសារពួកគេមានបញ្ហាដោយសារជំងឺប៉េះជ្រូកអាហ្វ្រិកព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតាព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅថ្ងៃនេះស្ដីពីក្រុមហ៊ុនជាង400សិក្សាពីការវិនិយោគនៅវៀតណាមរបាយការណ៍របស់រដ្ឋាភិបាលវៀតណាមបានបង្ហាញថាក្នុងរយៈពេលជាង20ថ្ងៃមកនេះក្រុមហ៊ុនបរទេសជាង400បានសិក្សារកឱកាសនិងចរចាជាមួយអាជ្ញាធរដើម្បីបោះទុនវិនិយោគរបាយការណ៍ចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មានវៀតណាមចេញផ្សាយកាលពីម្សិលមិញបានបង្ហាញថាក្រុមហ៊ុនជាង450មកពីប្រទេសផ្សេងៗគ្នាកំពុងតែសិក្សានិងចរចារកឱកាសវិនិយោគនៅក្នុងប្រទេសមួយនេះរបាយការណ៍បានបង្ហាញថាក្រុមហ៊ុនមកពីកូរ៉េខាងត្បូងមានជាង150ដែលភាគច្រើនពួកគេវិនិយោគផ្ដោតទៅលើការផលិតអគ្គិសនីក្រុមហ៊ុនទាំងនេះផ្ដោតទៅលើការវិនិយោគនៅមជ្ឈមណ្ឌលពាណិជ្ជកម្មនៅភាគខាងត្បូងនៃទីក្រុងហូជីមិញអគ្គកុងស៊ុលកូរ៉េខាងត្បូងប្រចាំនៅប្រទេសវៀតណាមលោកលីមហៃហ៊ុនបានថ្លែងថាតម្រូវការអគ្គិសនីនៅវៀតណាមបានកើនឡើងប្រមាណ 10% ជារៀងរាល់ឆ្នាំលោកបញ្ជាក់ថាក្រុមហ៊ុនកូរ៉េខាងត្បូងបានបោះទុននៅវៀតណាមផ្ដោតទៅលើចំណុចសំខាន់3គឺថាមពលអគ្គិសនីឧបករណ៍អេឡិចត្រូនិកនិងប្រព័ន្ធប្រើប្រាស់ភ្ជាប់ពីអគ្គិសនីទៅឧបករណ៍អេឡិចត្រូនិករបាយការណ៍ស្ថិតិរបស់វៀតណាមបានបង្ហាញថាការផលិតអគ្គិសនីទូទាំងប្រទេសបានចំនួន 36,885 មេហ្គាវ៉ាត់ក្នុងមួយឆ្នាំដែលការផលិតនេះក៏មានការកើនឡើងប្រមាណ 10% ជារៀងរាល់ឆ្នាំផងដែររបាយការណ៍រដ្ឋាភិបាលវៀតណាមបានឲ្យដឹងទៀតថានៅក្នុងខែកក្កដាឆ្នាំនេះក្រៅពីក្រុមហ៊ុនរបស់កូរ៉េខាងត្បូងដែលមានជាង150ក៏មានក្រុមហ៊ុនជាង300ផ្សេងទៀតមកពីប្រទេសអាល្លឺម៉ង់បារាំងអាមេរិកស្វីសហូឡង់ជប៉ុនចិនតៃវ៉ាន់និងហុងកុង
កាលពីថ្ងៃទី11ខែកក្កដាក្នុងជំនួបរវាងប្រធានសភារបស់វៀតណាមលោកស្រីកវៀនធីគីមងាន់និងប្រធានសភាប្រជាជនរបស់ចិនលោកលីសានស៊ូគឺភាគីចិនបានបដិញ្ញាបង្កើនការវិនិយោគនៅវៀតណាមភាគីចិនក៏បានលើកឡើងពីគម្រោងបង្កើតផ្លូវរថភ្លើងតភ្ជាប់ពីវៀតណាមឆ្លងកាត់ប្រទេសចិនហើយឆ្ពោះទៅកាន់សហភាពអឺរ៉ុបដើម្បីដឹកទំនិញនិងបង្កើតជាមជ្ឈមណ្ឌលពាណិជ្ជកម្មមួយនៅតំបន់ទឹកដីវៀតណាមជិតព្រំដែនជាមួយចិនកាលពីថ្ងៃទី30ខែមិថុនាឆ្នាំ2019វៀតណាមនិងសហភាពអឺរ៉ុបបានចុះកិច្ចព្រមព្រៀងតំបន់ពាណិជ្ជកម្មមិនជាប់ពន្ធដែលធ្វើឲ្យទំនិញរបស់វៀតណាមស្ទើរ 100% នាំចេញទៅលក់នៅសហភាពអឺរ៉ុបមិនជាប់ពន្ធករណីនេះធ្វើឲ្យក្រុមហ៊ុននានានៅលើពិភពលោកចង់ទៅវិនិយោគនៅវៀតណាមកាន់តែច្រើនឡើងកត្តាមួយទៀតគឺវៀតណាមសម្បូរទៅដោយកម្លាំងពលកម្មច្រើនជាងគេនៅអាស៊ានក្នុងចំណោមប្រជាពលរដ្ឋ95លាននាក់របស់វៀតណាមគឺមានមនុស្សពេញកម្លាំងចំនួន54លាននាក់ដែលងាយស្រួលក្នុងការជ្រើសរើសកម្មករក៏ដូចជាបុគ្គលិករបស់ក្រុមហ៊ុននានាបាទលោកនេះនឹងជីទីមិត្រីក្រុមកសិករមួយចំនួនបានលើកឡើងថាក្រោយពេលដែលជ្រូកពួកគាត់បានឈឺឆ្លងជំងឺប៉េះជ្រូកអាហ្វ្រិកនោះពួកគាត់បានប្រឈមទៅនឹងជីវភាពរស់នៅប្រចាំថ្ងៃมันមានលទ្ធភាពបង់ការប្រាក់ទៅតាមការកំណត់ដែលបានខ្ចីពីមីក្រូរញ្ញវត្ថុនិងធនាគារមួយចំនួននោះពួកគេបានស្នើសុំឲ្យពន្យារពេលឬក៏បន្ធូរបន្ថយការប្រាក់សូមទស្សនាបទយូកាដែលរៀបរៀងជូនដោយលោកសោតសុបត្តនាដូចតទៅប្រជាកសិករតាមបណ្ដាលខេត្តមួយចំនួនបានសម្រេចចិត្តបោះបង់ចោលមុខរបរចិញ្ចឹមជ្រូកក្រោយពេលជ្រូករបស់ពួកគាត់ឆ្លងជំងឺប៉េះជ្រូកអាហ្វ្រិកកសិករខ្លះអាចនៅមានមុខរបរស្រែចម្ការសម្រាប់ធ្វើប៉ុន្តែកសិករខ្លះទៀតដែលពឹងផ្អែកទៅលើការចិញ្ចឹមជ្រូកតែមួយមុខនោះគឺត្រូវប្រឈមក្នុងជីវភាពរស់នៅដោយបាត់បង់ប្រាក់ចំណូលបាត់បង់មុខរបរហើយក៏ត្រូវប្រឈមនឹងប្រាក់បំណុលថែមទៀតផងដោយសារតែបញ្ហានេះទើបកសិករមួយចំនួននៅឃុំក្រាំងយៅស្រុកស្អាងខេត្តកណ្ដាលបានស្នើសុំឲ្យម្ចាស់បំណុលបន្ធូរបន្ថយឬពន្យារពេលក្នុងការបង់ប្រាក់អ្នកចិញ្ចឹមជ្រូកនិងលក់ចំណីជ្រូកនៅភូមិស្វាយដំណាក់ឃុំក្រាំងយៅខេត្តកណ្ដាលដោយគ្មានមុខរបរធ្វើស្រែចម្ការនោះអ្នកស្រីប៊ុនកំឡុងរៀបរាប់ថាជំងឺប៉េះជ្រូកអាហ្វ្រិកបានបំផ្លាញមុខរបររបស់គាត់ទាំងស្រុងអ្នកស្រីថាជ្រូកគាត់ចិត្ត100ក្បាលបានងាប់និងបំផ្លាញចោលដែលធ្វើឲ្យអ្នកស្រីត្រូវខាតបង់ប្រាក់ប្រមាណ 15,000 ដុល្លារចំណែកមុខរបរលក់ចំណីសត្វជ្រូកក៏គ្មានអ្នកទិញដែរដោយអ្នកស្រីថាជ្រូកអ្នកភូមិស្ទើរតែអស់ទៅហើយបានឆ្លងជំងឺនេះហើយអ្នកភូមិក៏នាំគ្នាឈប់ចិញ្ចឹមជ្រូកតែម្ដងអ្នកស្រីថាទៅមុខទៀតពួកគាត់ត្រូវប្រឈមក្នុងជីវភាពជាខ្លាំងដោយគ្មានមុខរបរផ្សេងម្យ៉ាងត្រូវដោះបំណុលធនាគារដែលគ្រួសារគាត់ជំពាក់ធនាគារជាង 30,000 ដុល្លារសហរដ្ឋអាមេរិកគាត់ជំងឺនឹងខ្ញុំមិនអាចបន្តទៀតបានទេព្រោះវិខាតបងចំណឹងជំងឺនឹងថាចាំមិនបានយើងមិនអាចចាំបានទេអាចខាតបងអាចខាតបងតទៅទៀតសូមឲ្យធនាគារបន្ធូរបន្ថយការឲ្យខ្ញុំហើយបើស្អណាខ្ញុំមានបងលើសខ្វះថ្ងៃអីមិនសូមបន្ធូរបន្ថយកុំពីនៃខ្ញុំព្រោះឲ្យខ្ញុំឥឡូវនេះជួបបញ្ហាជុកងាប់អស់ហើយកម្មវុនចាំថាចាំជុកបានលុយយកទៅបងឲ្យបានទៀងទាត់និងបងការឲ្យបានត្រឹមត្រូវឥឡូវនេះខ្ញុំវាជួបបញ្ហាសូមឲ្យធនាគារហ្នឹងបន្ធូរបន្ថយការឲ្យខ្ញុំហើយបើខ្ញុំមានបងយឺតយ៉ាវបន្តិចបន្តួចសូមកុំឲ្យពីនៃខ្ញុំចំណែកប្រជាកសិករនិងជាអាជីវករលក់សាច់ជ្រូកនៅក្នុងផ្សារមួយក្នុងឃុំក្រាំងយៅលោកយ៉ាវឡុងក៏កំពុងពិបាកចិត្តខ្លាំងពាក់ព័ន្ធបញ្ហាបំណុលនេះដែរដោយជ្រូកក៏ងាប់អស់មុខរបរលក់សាច់ជ្រូកក៏រលាយដោយគ្មានអ្នកទិញសាច់ជ្រូកបរិភោគទៀតឡើយហើយលោកក៏មានវ័យចំណាស់ថែមទៀតផងបន្ថែមពីនេះប្រពន្ធរបស់លោកក៏ឈឺធ្ងន់ដោយមានជំងឺមហារីកដែលជាហេតុធ្វើឲ្យលោកខ្វល់ខ្វាយមិនដឹងថាមានប្រាក់ឯណាសងបំណុលគេវិញនោះទេខ្ញុំថាចេះខ្ញុំខ្ញុំគិតលើតែសម្បែកហ្នឹងថាឲ្យជួយដូចថាពួកបីតិចក៏ដោយច្រើនក៏ដោយអត់តែជួយខ្លះមកគ្រាន់នោះបានដើមទុនទៅមុខណាទុនតតទៅហ្នឹងបានបានយើងមិនដឹងដែរជួយដូចថាជួយលួចកាក់ក៏ដោយឬអីក៏ដោយតាមណាតាមគេឲ្យខ្លះមកយើងមានដើមទុនណាដើមទុនមានអីហួពីដូចថាលុយកាក់តិចជួយចឹងទៅតាមអំណាចចឹងបានដើមទុនមុខទៀតហ្នឹងក្រៅពីកសិករនៅខេត្តកណ្ដាលក៏មានកសិករចិញ្ចឹមជ្រូកមួយចំនួននៅខេត្តផ្សេងទៀត
ដូចជានៅខេត្តត្បូងឃ្មុំនៅខេត្តស្វាយរៀងជាដើមក៏បានលើកឡើងអំពីបញ្ហាប្រាក់បំណុលស្រដៀងគ្នានេះដែរជំទប់ទី1ឃុំក្រាំងយើស្រុកស្អាងខេត្តកណ្ដាលលោកដឹបសៅបានឲ្យដឹងថាក្នុងចំណោមពលរដ្ឋចិញ្ចឹមជ្រូកក្នុងឃុំរបស់លោកចំនួន431គ្រួសារគឺមានពលរដ្ឋស្ទើរតែអស់ទៅហើយបានកើតជំងឺពេះជ្រូកអាហ្វ្រិកពលគឺក្នុងចំណោមភូមិចំនួន19ក្នុងឃុំក្រាំងយើជំងឺពេះជ្រូកអាហ្វ្រិកបានឆ្លងរាលដាលអស់ទៅហើយលោកឲ្យដឹងថាប្រសិនបើមានសំណើពីកសិករចិញ្ចឹមជ្រូកដែលរងគ្រោះដោយជំងឺនេះខាងឃុំនឹងធ្វើសំណើទៅស្ថាប័នហិរញ្ញវត្ថុឬម្ចាស់បំណុលទាំងនោះឲ្យសម្រាលឬពន្យាលពេលក្នុងការបង់ប្រាក់ដោយលោកមើលឃើញថាកសិកររបស់លោកពិតជាជួបបញ្ហាប្រឈមខ្លាំងក្រោយពេលជ្រូករបស់ពួកគាត់កើតជំងឺពេះជ្រូកអាហ្វ្រិកនេះបើសិនជាធនាគារនឹងគាត់នេះយើងនឹងអាចធ្វើសំណុំពរទៅគាត់តាមរយៈអ្នកទទួលចងការប្រាក់ពត់សំណុំពរគាត់សុំការពន្យាលើកលែងបន្ថយការប្រាក់ឬមួយក៏លើកលែងពេលវេលាគឺសងគឺយើងដាក់សងនេះប៉ុន្តែពន្យាដើម្បីគាត់បានឱកាសឲ្យថ្ងៃក្រោយទៀតព្រោះឥឡូវមុខរបរក្រខ្សែធនហើយណា VOD បានព្យាយាមតាក់ទងអ្នកនាំពាក្យរាជរដ្ឋាភិបាលលោកផៃស៊ីផាននិងបានផ្ញើសំណួរមួយចំនួនជុំវិញបញ្ហាបំណុលរបស់កសិករចិញ្ចឹមជ្រូកទៅកាន់លោកជាច្រើនថ្ងៃមកហើយប៉ុន្តែមិនមានការឆ្លើយតបនោះទេយ៉ាងនេះក្តីកាលពីថ្ងៃទី11កក្កដានេះឱកាសសន្និសីទសារព័ត៌មានអ្នកនាំពាក្យរាជរដ្ឋាភិបាលលោកផៃស៊ីផានបានលើកឡើងថារដ្ឋាភិបាលនៅមិនទាន់មានគោលការណ៍ផ្នែកហិរញ្ញវត្ថុជួយដល់កសិករដែលខាត់បងដោយជំងឺពេះជ្រូកអាហ្វ្រិកនៅឡើយទេប៉ុន្តែកន្លងមកលោកថានៅពេលកសិករជួបបញ្ហាប្រឈមប្រមុខរដ្ឋាភិបាលក៏ធ្លាប់ស្នើឲ្យម្ចាស់បំណុលបន្ធូរបន្ថយឬពន្យាលពេលក្នុងការបង់ប្រាក់ផងដែរអានឹងឋានៈដឹកនាំជាន់ខ្ពស់មានសម្ដេចព្រះមហាសេនាបតីបញ្ជូនសានទីដែលលោកមានពិធានដូចពិធានមួយចំនួនកាលពីមុនហ្នឹងមិនមែនប៉ះពាល់រឿងជ្រូកទេរឿងទឹកលិចស្រូវរឿងទឹកលិចអីហ្នឹងលោកបានសុំអំពាវនាវឲ្យម្ចាស់ Microfinance ហ្នឹងសុំមេត្តាបទូបថយក្នុងការសងត្រឡប់មកវិញជាដឹងប្រធាននាយកប្រតិបត្តិនៃគ្រឹះស្ថានហិរញ្ញវត្ថុ LOLC និងជាសមាជិកសមាគមគ្រឹះស្ថានហិរញ្ញវត្ថុនៅកម្ពុជាលោកសុកវឿនមានប្រសាសន៍ថានៅពេលកសិករជួបបញ្ហាប្រឈមបែបនេះសម្រាប់ខាងគ្រឹះស្ថានហិរញ្ញវត្ថុរបស់លោកនឹងពិនិត្យភាពជាក់ស្ដែងហើយនឹងជជែកគ្នាដើម្បីរកដំណោះស្រាយឈ្នះឈ្នះទាំងអស់គ្នាលោកថាប្រសិនបើកសិករពិតជារងគ្រោះនឹងជួបប្រទះបញ្ហាហិរញ្ញវត្ថុប្រកបមែនខាងលោកក៏មិនអាចចាប់បង្ខំពួកគាត់ថាត្រូវតែបង់ប្រាក់ជូនមកគ្រឹះស្ថានហិរញ្ញវត្ថុនោះដែរដោយលោកថាអាចសម្របសម្រួលរកដំណោះស្រាយរួមគ្នាបានបាទខ្ញុំគិតថាកន្លែងហ្នឹងយើងម្នាក់ៗគឺយើងមានជំហរថាយើងនៅដោះស្រាយដោយសន្តិវិធីប្រសិនណាបើរឿងហ្នឹងវាជារឿងពិតប្រាកដហើយយើងរកដំណោះស្រាយទាំងអស់គ្នាហ្នឹងហើយយើងអត់មានថាអីទោះបីមានបញ្ហាដោយទៅមានអត់លុយរយស្អីក៏ដោយទៅតែបងលុយក៏យើងមិនធ្វើអញ្ចឹងដែរបាទក៏យើងមិនទៅចាប់បង្ខំមកឃើញអញ្ចឹងហើយអាហ្នឹងវាមិនមែនជាដើម្បីប្រជាជនដើម្បីសង្គមអាហ្នឹងតែបើគាត់មានលទ្ធភាពគ្រប់គ្រាន់ប៉ុន្តែគាត់មិនសងអាហ្នឹងយើងបង្ខំគាត់ដែរប្រធានសមាគមសហព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសវឿនយល់ថានៅពេលកសិករជួបបញ្ហាប្រឈមបែបនេះរដ្ឋត្រូវមានកិច្ចគាំពារឬការសម្របសម្រួលជាមួយវិស័យឯកជនដោយថាដើម្បីឈានទៅរកដំណោះស្រាយរួមមួយជុំវិញបញ្ហាប្រាក់បំណុលនេះប៉ុន្តែលោកថេងសវឿនសង្កេតឃើញថារាល់ពេលកសិករមានបញ្ហាប្រឈមបែបនេះរដ្ឋាភិបាលមិនទាន់មានគោលនយោបាយដោះស្រាយជាក់លាក់នៅឡើយទេខ្ញុំគិតថារដ្ឋាភិបាលគួរតែមានយន្តការក្នុងការជួយសម្រួលក៏ដូចជាណែនាំទៅដល់វិស័យឯកជនឬតែមីក្រូហិរញ្ញវត្ថុហ្នឹងគឺត្រូវតែជួយសម្រួលឬក៏ពជាពេលនៃការបង់ការប្រាក់ហ្នឹងដែលអាចធ្វើឲ្យកសិករហ្នឹងមានឱកាសក្នុងការបង្កមុខរបរស្វែងរកលុយដើម្បីបង់ការប្រាក់ហើយរឿងហេតុបែបនេះគឺវាកើតឡើងមិនមែនតែវិស័យលើការចិញ្ចឹមជ្រូកទេដូចជាវិស័យស្រូវកវិស័យផ្សេងៗហ្នឹងអារឿងបញ្ហាកើតឡើងហ្នឹងគឺមានច្រើនណាស់ក៏មិនដែរយើងឃើញយន្តការនៃការត្រៀមទុកជាមុននឹងការជួយការពារនៃការគាំពាររបស់រដ្ឋទៅលើកសិករហ្នឹងដូចជាមិនមានយន្តការមួយច្បាស់លាស់ទៅលើខ្សែហ្នឹងដែរលោកថេងសាវឿនយល់ថាប្រសិនបើបញ្ហាប្រឈមរបស់កសិករទាំងនេះរដ្ឋាភិបាលមិនបានយកចិត្តទុកដាក់ដោះស្រាយឲ្យបានច្បាស់លាស់ទេគឺងាយធ្វើឲ្យពលរដ្ឋធ្លាក់ក្នុងភាពដណ្ដាបហើយភាពក្រីក្រនឹងកើតមានឡើងបន្ថែមពីនេះបញ្ហាបំណុលកាន់តែធ្ងន់ធ្ងររីឯការបោះបង់ចោលមុខរបរចិញ្ចឹមសត្វក៏កាន់តែមានច្រើនហើយការចំណាក់ស្រុកក៏កើតមានកាន់តែច្រើនផងដែរមន្ត្រីជាន់ខ្ពស់ក្រសួងកសិកម្មកាលពីថ្ងៃទី11កក្កដាលោកតាន់ផានារ៉ាបានឲ្យដឹងពេលនោះថាមានជ្រូកជាង 2,000 ក្បាលហើយដែលបានងាប់និងត្រូវបានបំផ្លាញចោលដោយគិតជាទឹកប្រាក់ខាតបង់ទំហំប្រមាណកន្លះលានដុល្លារសហរដ្ឋអាមេរិកចំនួនជ្រូកងាប់នេះមន្ត្រីជំនាញនៅមិនទាន់បូកបញ្ចូលករណីជំងឺពេះជ្រូកអាហ្វ្រិកនៅខេត្តកណ្ដាលនៅឡើយទេដោយរាប់បញ្ចូលតែករណីនៅខេត្តរតនគិរី
ត្បូងឃ្មុំស្វាយរៀងនិងខេត្តតាកែវតែប៉ុណ្ណោះបាទលោកនាងជាទីមេត្រីមុននឹងបញ្ចប់ព័ត៌មាននៅថ្ងៃនេះខ្ញុំបាទសូមសង្ខេបព័ត៌មានឡើងវិញគណៈដែលស្ថានភាពនយោបាយត្រូវបានគេមើលឃើញថាមានទំនោរកាន់តែខ្លាំងទៅរកមហាអំណាចចិននោះសារព័ត៌មានសាររដ្ឋអាមេរិកមួយបានចុះផ្សាយថាកម្ពុជាបានចុះកិច្ចព្រមព្រៀងដ៏សម្ងាត់មួយជាមួយនឹងភាគីចិនដើម្បីបើកផ្លូវឲ្យមានមូលដ្ឋានតបចិននៅលើទឹកដីកម្ពុជាក៏ប៉ុន្តែកម្ពុជាបានច្រានចោលការអះអាងនេះហើយបានអះអាងថាមកដល់ពេលនេះកម្ពុជាមិនទាន់មានគម្រោងប្តឹងអ្នកសារព័ត៌មានសាររដ្ឋអាមេរិកនោះនៅឡើយទេអគ្គស្នងការនគរបាលជាតិបានលើកឡើងថាកម្ពុជាពេលនេះបានក្លាយជាកន្លែងឆ្នៃគ្រឿងញៀននិងបានបញ្ជាឲ្យមន្ត្រីរបស់ខ្លួនចាត់វិធានការរកមេខ្លោងមកផ្ដន់ទីទុះឲ្យមានប្រសិទ្ធភាពករណីសង្គមស៊ីវិលសាទរពីវិធានការនេះក៏ប៉ុន្តែបង្ហាញការព្រួយបារម្ភនៃវិធានការចុះអនុវត្តច្បាប់តេតិនទៅនឹងបញ្ហាចំនួនដីធ្លីនៅវិញកាលពីម្សិលមិញអ្នកមានចំនួនដីធ្លីមកពី5រាជធានីខេត្តមានគ្នាប្រមាណជា100នាក់បានមកប្រមូលផ្ដុំគ្នានៅមុខការិយាល័យនាយរដ្ឋមន្ត្រីសុំកិច្ចអន្តរាគមដោយអះអាងថាចំនួនដីធ្លីពួកគេបានអស់ម្លាយច្រើនឆ្នាំប៉ះពាល់ដល់ជីវភាពរស់នៅក៏ប៉ុន្តែក្រោយពីការតវ៉ាដាក់ញត្តិនេះក្រសួងដែនដីនគររូបនីយកម្មនិងសំណង់បញ្ជាអាជ្ញាធរពាក់ព័ន្ធចាត់វិធានការផ្លូវច្បាប់ទៅលើអ្នកតំណាងតវ៉ាចំនួនដីធ្លីនៅខេត្តត្បូងឃ្មុំសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលធានានូវការរស់រានមានជីវិតនិងដោះស្រាយជូនប្រជាពលរដ្ឋដែលមានបញ្ហាជាជាងប្រើតុលាការដើម្បីគំរាមកំហែងសេរីភាពបញ្ចេញមតិបាទលោកនាងជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះគណៈនេះខ្ញុំបាទយមសុខននិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា